អតីតអាមេរិកដងនំប៉ប្រឆាំងលោកសំរងស៊ីចៅថាប្រទេសកម្ពុជាបាន klae ជាឋានសួរដល់សក្សានសម្រាប់ក្រុមចៅនិងអ ுக ្រិតជនគ្រប់ប្រភេទដែលមករស់នៅក្រោមការកាពីឬរត់អំណាចពុករលួយដែលដឹកនាំកំពុងដឹកនាំដោយលោកហ៊ុនសែនអតីតអាមេរិកដងនំប្រឆាំងលោកសំរងស៊ីសរសេរលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាអ ுக ្រិតជននិងក្រុមចៅទាំងនោះបានធ្វើសកម្មភាពតាមអង្គជិតនៅប្រទេសកម្ពុជាដោយសារតែមានការកាពីឬរត់អំណាចពុករលួយឯកបៈដូចសប្តាហ៍នេះ លោកបានថែមថាសកម្មភាពកុសច្បាប់ទាំងនេះមានដូចជាការជួយដូរគ្រឿងយានការជួយដូរមនុស្សការលៀងលួយក៏ខ្វក់ជាដើមដែលកើតមកពីអង្គភពរលួយដោយជាប់ពាក់ព័ន្ធនឹងរដ្ឋភិបាលដែលកំពុងដឹកនាំដោយលោកហ៊ុនសែនយ៉ាងខ្លាំងលោកសំរងស៊ីលើកឡើងថារយៈពេល38ឆ្នាំដែលមានដឹកនាំបាក់កណ្ដាលនាយកលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីបានមិនសល់ទុកនៅបញ្ហាដ៏ធ្ងន់ធ្ងរសម្រាប់ប្រទេសប្រទេសកម្ពុជាក្នុងនោះវិស័យសេដ្ឋកិច្ចជំពះបំណុលប្រទេសវៀតណាមក៏ វិស័យសង្គមពោពេញដោយអំពើជួយដូរមនុស្សនឹងការលាងលុយកខ្វក់ជាដើមខណៈរបបនយោបាយគឺដឹកនាំតាមបែបហ្វាស៊ីសទាំងស្រុងលោកបន្តថែមថាទាំងមីហើយគឺជាក្របបែកដែលលោកហ៊ុនសែនបន្សល់ទុកឲ្យប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរទៅថ្ងៃអនាគតកាលពីថ្ងៃទី14ខែមករាឆ្នាំ2023 មេរងនោមខ្មែរលោកហ៊ុនសែនអះអាងថារយៈពេល38ឆ្នាំដែលលោកកាន់តំណែងជានាយករដ្ឋមន្ត្រីប្រទេសកម្ពុជាបានឃើញការកសាងអភិវឌ្ឍឲ្យមានការរីកចម្រើនលើគ្រប់វិស័យនិងមានមុខមាត់លើឆាកអន្តរជាតិក្រោមការដឹកនាំដ៏វៃឆ្លាតនិងមានបັດពិសោធបំផុតរបស់លោកក្នុងនេះនេះលោកមិនហ៊ានសរសើរអ្នកណាក្រៅពីរូបលោកតែម្នាក់ឯងនោះទេ ទោះជាយ៉ាងណាក៏ដោយប្រទេសកម្ពុជាក្រោយការដឹកនាំរបស់លោកហ៊ុនសែន740ឆ្នាំមកនេះត្រូវគេមូលឃើញថាបានធ្លាក់ទៅក្នុងស្ថានភាពកាន់តែអាក្រក់ទៅអាក្រក់ទៅតបិដ្ឋសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋហើយច្បាប់នានាបានរងក្នុងការរំលោភបំពានគ្រប់បែបយ៉ាងចំណែកលទ្ធិប្រជាធិបតេយ្យក៏រងក្នុងការជន់ឆ្លីយ៉ាងធ្ងន់ធ្ងរពីរដ្ឋអភិបាលឯកបកមួយនេះដែរលើសពីនេះទៀតការអភិវឌ្ឍពុពេញទៅការច្បាប់បំណុលបរទេសដែលគ្មានតម្លាភាពអ ுக ្រិតកម្មក្រៅប្រព័ន្ធចេះតែបន្តកកើតមាន អំពើជួញដូរមនុស្សនឹងការលៀងលួយកខក់ដែលកើតមកពីអំពើពុករលួយដល់រិច្រិលដាល់ពេញផ្ទៃប្រទេសគណៈធនធានធម្មជាតិកាន់តែវិនិចអន្តរាយទៅវិនិចអន្តរាយទៅទាំងនៅលើគោកទាំងនៅក្រោមទឹកស្របពេលដែលជំនលឹះមិនត្រូវបានចាប់យកមកដណ្ដប់ទាសទុះនោះទេលឺពេលនេះអក្រដ្ឋជនខ្លះទៀតត្រូវបានតែងតាំងជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋអភិបាលដោយជាលោកចាបសារ៉ន នឹងអឧញាលឹមវ៉ាន់លឹមប៊ូណាហៅខ្នាដែលគីស្កល់ថាជាអ குற்ற ជនប្រេឈើនៅក្នុងតំបន់ប្រេឡងសប្តាហ៍ថ្ងៃនេះជាដើមក្រសួងការបរិសិទ្ធសហរដ្ឋអាមេរិកកាលពីថ្ងៃទី19ខែកក្កដាបានបញ្ចេញសេចក្តីរីការប្រចាំឆ្នាំ2022ស្តីពីការជួញដូរមនុស្សដោយទំលាក់ប្រទេសកម្ពុជាឲ្យស្ថិតក្រោមការខ្លោមើលនៅកម្រិតទី3កម្រិត3 Tier 3 Watchlist ដែលធ្វើឲ្យប្រទេសស្ថិតនៅក្នុង បងជីកខ្មៅនៃការជួញដូរមនុស្សធនធ្ងរសបថ្ងៃនេះតែកិននឹងបញ្ហានេះកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2022សារព័ត៌មានអន្តរជាតិ Al Jazeera បានផ្សាយថាអំពើជួញដូរមនុស្សនៅប្រទេសកម្ពុជាក៏មានសភាពធ្ងន់ធ្ងរដែលប្រតិបត្តិការដោយជំនឿចិត្តនិងបណ្ដាញរបស់ពួកគេដែលពាក់ព័ន្ធជាមួយមន្ត្រីជាន់ខ្ពស់នៅក្នុងរាជរដ្ឋាភិបាលជាប្រព័ន្ធជាពិសេសគឺពាក់ព័ន្ធជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដង រ <mí> ដ្ឋលេខាធិការក្រមការងារហិរញ្ញវត្ថុដែលមានមូលដ្ឋាននៅទីក្រុងប៉ារីប្រទេសបារាំង Financial Action Task Force ហៅកាត់ថា FATF កាលពីអំឡុងឆ្នាំ2022បានសម្ដែងបន្តដាក់ប្រទេសកម្ពុជាឲ្យស្ថិតក្នុងបញ្ជីប្រភេទនៃប្រទេសដែលមានហានិភ័យខាងការលាងលុយកខ។កាលពីដើមខែកញ្ញាឆ្នាំ2022រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបានអូនត្អាយថាប្រទេសកម្ពុជាកំពុងធ្លាក់ទៅក្នុងបញ្ហាធំធំពីរគឺ ត្រូវបានគេដាក់ឲ្យឋិតនៅក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសដែលមានហានិភ័យខ្ពស់ខាងលៀងលួយកខ្វក់និងត្រូវគេដាក់ចំណាត់ថ្នាក់ទី3ក្នុងបញ្ជីខ្មៅនៃក្រុមប្រទេសជួញដូរមនុស្សដែលពិភពលោកបង្កើនការតាមដានកាន់តែខ្លាំងដែលធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរ